ព្រលំសម្យ៉ាប់មុខភូមិក្រឹសមួយកន្លែងដែលកំពុងសាងសង់បណ្ដាលឲ្យស្លាប់មេជាងម្នាក់និងរបួសធ្ងន់ម្នាក់មេជាងសំណងម្នាក់ត្រូវបានបេតុងមិនតាន់ស្មួត បាក់សង្កត់ស្លាប់នៅក្នុងគំនួរបេតុងភ្លាមៗនឹងម្នាក់ទៀតរងរបួសស្រាលខណៈដែលបាក់ធ្លាក់វេរ៉ង់ដាដែលតើបតែចាក់បេតុងរួចថ្មីថ្មីហេតុការណ៍នេះកើតឡើងនាម៉ោងប្រហែល9:30នាទីព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2022ស្ថិតក្នុងភូមិមក្រឹសមួយកន្លែងតាមបណ្ដោយផ្លូវលំភូមិសំរោងទៀវ សង្កាត់ក្រាំងធំខណ្ឌសែនសុខរាជធានីភ្នំពេញបានបងកកឲ្យមានការភ្ញាក់ផ្អើលនាវិលីមម៉ោង12ថ្ងៃត្រង់ជនរងគ្រោះឈ្មោះផុនសារុនភេទប្រុសអាយុ40ឆ្នាំជាមេជាងសំណង់មានទីលំនៅក្នុងភូមិដង ខំដងស្រុករមៀយហៃខេត្តស្វាយរៀងតាមប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុនេះវេលាម៉ោងប្រមាណ8ព្រឹកក្រុមជាងបានចាក់ប្លង់សេបេដានវេលាងាដាននៅមុខភូមិមកគ្រឹះនឹងរួចរាល់នៅវេលាម៉ោងជាង9ព្រឹកពេលកម្មករកំពុងតៃវីបេតុងឲ្យស្មើស្រាប់តែបាក់ជើងសសរនិងអន្តាបណ្ដាលឲ្យធ្លាក់កម្មករកប់នៅក្នុងបេតុងដែលតើបចាក់រួចថ្មីថ្មីនោះដោយកម្មករផ្សេងទៀតមិនអាចជួយសង្គ្រោះបាន ក៏សម្រេចចិត្តរៀបការទៅកាន់មជ្ឈការដ្ឋាននិងបង្កការភ្ញាក់ផ្អើលដល់សមាតតិកនិងអាជ្ញាធរចុះទៅអន្តរាគមដោយយកគ្រឿងចាក់ទៅកាយដើម្បីយកសពជិញរួចត្រូវបានសមាតតិកយកសពទៅដំកល់នៅវត្តក្រាំងធ្នុងរងចាំសាច់ញាតិធ្វើបុណ្យតាមប្រពៃណីក៏បញ្ជាក់ថាការរដ្ឋានភូមិក្រឹសនោះបានដំណើរការសាងសង់ប្រមាណជាង1ឆ្នាំមកហើយដោយសង់បានក្រុងនិងរៀបឥដ្ឋរួចហើយក៏បានចាក់បេតុងវេរ៉ង់ដានៅផ្នែកខាងមុខស្រាប់តែខុសបច្ចេកទេសបណ្តាលឲ្យបាក់ ធ្លាក់ពីដានតែម្ដង